នៅក្នុងមេរៀនបတ်អសរសិល្ប៍ខ្មែរសតវត្សរ៍ទី19របស់លោកបណ្ឌិតឃីងហូឌីបានវាយតម្លៃស្នាដៃនេះដូចនេះថាចំពោះរឿងកាកៃអ្នកសិក្សាអសរសិល្ប៍ខ្មែរបានឲ្យតម្លៃយ៉ាងខ្ពស់ជាពិសេសក្នុងសិល្ប៍វិជានៃការនិពន្ធកំណាព្យកាកៃជាពាក្យបាលីមានន័យថាក្អែកញីហើយកាកៃនេះសោតទៀតជាពាក្យសម្គាល់ទូអង្គឯកស្រីក្នុងរឿងហើយនឹងជាចំណងជើងទៀតផងបណ្ឌិតឃីងហូឌីបានកត់សម្គាល់បន្តមកទៀតថារឿងនេះទៀតសោតក្រសួងសិក្សាធិការជាតិបានបញ្ចូលមកក្នុងកម្មវិធីសិក្សាថ្នាក់ទី1ទំនើបចាប់តាំងពីស្រុកខ្មែរយើងបានរួចពីនឹមអាណានិគមបារាំងមកចំពោះអត្ថន័យនៃរឿងអ្នកស្រាវជ្រាវអក្សរសាស្ត្រខ្មែររូបនេះបានសរសេរដូចនេះថាពាក្យកាកៃក្នុងផ្នត់គំនិតខ្មែរយើងមានន័យជាអត្ថបដិរូបសម្គាល់ស្រីមានរូបល្អឆើតឆាយតែចិត្តចើករេដូចចុងស្រល់ក្បត់ប្តីឬសង្សារជានិរន្តរ៍បើតាមមើលទៅនេះក៏ជាទស្សនៈរបស់អ្នកនិពន្ធដែរដែលនៅឆ្នាំ1837បាននិពន្ធស្នាដៃមួយទៀតមានចំណងជើងថាច្បាប់ស្រីតើគេត្រូវយល់រឿងនេះរបៀបណាជាទូទៅគេយល់ថានាងកាកៃជាឧទាហរណ៍មួយដ៏អាក្រក់ចំពោះនារីដែលត្រូវមានចិត្តស្វាមីភក្តិចំពោះប្តីគឺអិរិយាបថមួយដែលធានាស្ថិរភាពគ្រួសារនិងសង្គមទាំងមូលប៉ុន្តែបើជាបរិសុទ្ធវិញជាពិសេសអង្គស័ក្តិគេពុំបានថ្កោលទោសអិរិយាបថបែបនេះដោយតឹងតែងប៉ុន្មានទេហើយបរិសុទ្ធខ្លះអាចមានប្រពន្ធឬពីពីទៅទៀតនេះជាឥទ្ធិពលនៃវប្បធម៌ហិណ្ឌូនិយមដែលផ្ដល់សិទ្ធិអំណាចទៅឲ្យតែបរិសុទ្ធពូគឺវប្បធម៌បិដាធិបតីប៉ុន្តែសង្គមខ្មែរជាសង្គមមេត្តាធិបតីតាំងពីដើមមកតាំងពីពេលដែលវប្បធម៌ហិណ្ឌូនិយមចូលមកក្នុងស្រុកខ្មែរបដិវត្តកម្មរវាងនិន្នាការរវាងសន្តាប់ធ្នាប់ពីរនេះមានមករហូតជាហូរហែនៅក្នុងរឿងព្រេងបុរាណនានារបស់ខ្មែរយើងគេសង្កេតឃើញមានឧត្តមភាពរបស់នារីទៅលើបុរសជាដរាបដូចជារឿងមាយាស្រីស្រីមាយាដកខ្ញីជាដើមបើនិយាយពីសន្តាប់ធ្នាប់ពីការរៀបចំការរីកចម្រើនក្នុងគ្រួសារនិងប្រទេសជាតិក៏ស្រីជាអ្នកកំណត់ដែរដូចជានៅក្នុងរឿងគង្ហានជាដើមដែលបុរសគ្រាន់តែជាឧបករណ៍ប៉ុណ្ណោះបើស្រីមានចរិតឬអគ្រួសារក៏បានឬអដែរតែបើពំនុះសោតទេគឺជាបរាជ័យមួយដ៏ធំដូចនៅក្នុងរឿងស្រីកញ្ជើធឿសជាដើមនៅក្នុងរឿងទុំទាវនាងទាវជាអ្នកកំណត់ដំណើររឿងទាំងអស់គឺតាំងពីហៅឲ្យទុំមកស្មូតនៅផ្ទះបន្ទាប់មកសុខចិត្តរួមរៈជាមួយទុំហើយនៅទីបំផុតបោះបង់ទុំចោលតែម្ដងដោយផ្អែកទៅលើអំណាចរបស់ម្ដាយទាំងទុំទាំងព្រះរាជាគ្មានអំណាចអ្វីទាំងអស់ទៅលើនាងទាវនៅក្នុងរឿងកាកៃទោះបីរឿងនេះដកចេញពីរឿងជាដកក៏ដោយក៏គេសង្កេតឃើញមានបដិវត្តកម្មបែបនេះដែរចំពោះការឲ្យខុសឬត្រូវគឺជាបញ្ហាសេកធរតាមធម្មតាអ្នកនិពន្ធគ្រាន់តែជាអ្នកនិទានបង្ហាញហេតុផលតែប៉ុណ្ណោះ
គឺពុំធ្វើការវិនិច្ឆ័យអ្វីទាំងអស់បើយោងទៅតាមគោលការណ៍នេះគេកត់សម្គាល់ថាគឺជាការពិពណ៌នាអំពីវាសនានារីម្នាក់ដែលមានរូបវាអហើយដែលជាទីប្រាថ្នារបស់មនុស្សគ្រប់រូបរួមបញ្ចូលទាំងអ្នកមានឫទ្ធិអំណាចផងដែរគឺមិនខុសពីរឿងទុំទៀងប្រមាណទេគឺខុសត្រង់នាងជាមហេសីរបស់ស្ដេចផែនដីតែប៉ុណ្ណោះនាងកាកីបានត្រូវស្ដេចដាក់ទោសជាទម្ងន់ព្រោះនៅក្នុងអារ្យធម៌ខ្មែរក៏ដូចជានៅក្នុងអារ្យធម៌នៃប្រទេសអាស៊ីមួយចំនួននៅពេលនោះដែរគ្មានអ្នកណាអាចក្បត់ស្ដេចបានទេប៉ុន្តែនៅពេលបច្ចុប្បន្ននេះនារីក៏មានសិទ្ធិដូចបុរសដែរនៅក្នុងន័យនេះចិត្តស្វាមីភក្តិក៏ដូចជាសេចក្តីស្នេហារវាងបុរសនិងស្ត្រីជាការជ្រើសរើសជាការសន្មតស្រុះស្រួលគ្នាតែប៉ុណ្ណោះសេចក្តីស្នេហាជារឿងធំដូចនេះគេមិនអាចបង្ខំមនុស្សម្នាក់ឲ្យចាប់ចិត្តស្នេហាទៅលើមនុស្សម្នាក់ទៀតបានទេនៅក្នុងន័យនេះដែរសេចក្តីស្នេហាមានការវិវត្តដោយអ្វីអ្វីផ្សេងផ្សេងទៀតដូចនេះដែរនេះជាសោកនាដកម្មរបស់មនុស្សដែលកើតមានឡើងដោយកិច្ចពំផុតកាលណាគេខ្វះជំនោរអារម្មណ៍គ្រប់គ្រាន់សម្រាប់អូសបន្លាយចំណងសពនិមិត្តនេះឲ្យបានយូររហូតដល់ទីអវសាននៃជីវិតចំពោះការស្មោះត្រង់វិញគឺជាបាតុភូតដូចគ្នាអញ្ចឹងដែរគេមិនអាចបង្ខំមនុស្សម្នាក់ឲ្យស្មោះត្រង់នឹងខ្លួនបានទេកាលណាគ្មានពលិកម្មទៅវិញទៅមកយ៉ាងណាមិញគេមិនអាចស្មោះត្រង់នឹងមនុស្សម្នាក់ដែលផ្លាស់ប្ដូរអិរិយាបថពីពេលមុនបានទេគឺនៅពេលភពប្រសពគ្នានៅគ្រាដំបូងនៅក្នុងន័យនេះគេអាចសន្និដ្ឋានបានថាព្រះបាទព្រហ្មទត្តបានទុកនាងកាកីឲ្យនៅអប់សុខតែម្នាក់ឯងបន្ទាប់ពីបានស្នេហាគ្នាអស់មួយរយៈពេលអ្វីអ្វីក៏បានដែរមកតែពីការមិនយល់ក្រិតក្រមមនុស្សតែប៉ុណ្ណោះពូគឺភាពអវិជ្ជា